បាទសួស្តីបងប្អូនទាំងអស់គ្នាបានជួបជាមួយខ្ញុំបានម្ដងម្សៅទៀតហើយបាទឥឡូវនេះយើងមករៀនអំពីការធ្វើរឿងម្ដងណាអូខេអញ្ចឹងនៅពេលនេះគឺយើងមានបាទ script នៅក្នុងការនិយាយបាទអញ្ចឹង script ហ្នឹងគឺខ្ញុំបាននិយាយឲ្យម្ដងហើយបាទអញ្ចឹងគាត់ខ្ញុំនិយាយទូទៅអំពីតួអង្គណាក្នុងនេះគឺមានតួអង្គសៅបាទតួអង្គសពណាបន្តមកគឺមានភ្នំណាស៊ីនហៅភ្នំយើងហៅភ្នំសកសៅគឺគាត់ជជែកគ្នាបាទជែកក្នុងផ្ទះណាអញ្ចឹងយើងយកស៊ីនក្នុងផ្ទះមួយមកប្រើបាទអញ្ចឹងយើងយកស៊ីន2ណាភ្នំមួយហើយនឹងស៊ីនផ្ទះបាទអូខេអញ្ចឹងមួយទៀតគឺសត្វខ្លាណាសត្វខ្លាបាទហើយអ្នកដែលតំណាងនិយាយអូខេណាបាទអញ្ចឹងយើងអាចយល់បាទយើងខ្ញុំបើក creation នេះទៅថាហើយខ្ញុំយកស៊ីនក្នុងផ្ទះណាខ្ញុំមើល living room នៅបន្ទប់ទទួលភ្ញៀវណាហើយគាត់ឈរនៅកន្លែងហ្នឹងបាទអូខេបន្ទប់ទទួលភ្ញៀវបានប៉ុណ្ណឹងខ្ញុំចុច scene manager ណាដើម្បីខ្ញុំចាប់ scene ហ្នឹងចេញបាទខ្ញុំចុច scene នេះគឺ select all ណាអូខេយើងអាច select មួយមួយចេះបានណាអូខេឥឡូវខ្ញុំ select all ហើយខ្ញុំទាញបាទខ្ញុំទាញចេញពីកណ្ដាលហ្នឹងណាបាទដើម្បីកុំឲ្យវានៅកណ្ដាលបាទអូខេអញ្ចឹងខ្ញុំបាទខ្ញុំទាញហើយគឺខ្ញុំត្រូវ convert ទៅ probe ដើម្បីទីមួយខ្ញុំត្រូវ add scene មួយទៀតណាកាលណាអត់ទេគឺខ្ញុំដាក់បាន scene តែមួយទេខ្ញុំ convert ទៅ probe ណាបាទអញ្ចឹងខ្ញុំ add scene មួយទៀត add scene មួយទៀតខ្ញុំមើល scene town ណាព្រៃភ្នំបាទថានេះមើលខ្ញុំមើលណាអូខេខ្ញុំយកមួយនេះណាខ្ញុំ double click មកបាទអូខេខ្ញុំបាន scene ព្រៃភ្នំមួយទៀតបាទអញ្ចឹងសិនប្រៃភ្នំនេះគឺខ្ញុំឲ្យខ្លាព្រោះខ្ញុំដឹងថាមានខ្លាណាអញ្ចឹងខ្ញុំមើលថាខ្លាបាទខ្លា custom បាទខ្ញុំបែរជាមានណាមានប្រហែលគឺមានប៉ុន្តែមិនដឹងទុកនៅណាអូខេខ្ញុំរកសិនណាសូមអធិស្ឋានចើចោនេះខ្លាណាអូខេខ្លា302ណាមិនដឹងថាមួយណាឲ្យប្រើបានអូខេខ្ញុំតម្លាក់គឺការ animate ខ្លានេះគឺស្រួលណាគឺក្នុងការ animate គឺមានតួអង្គ animate សត្វឆ្កែណាហើយសត្វឆ្មាអញ្ចឹងឆ្កែឆ្មាគឺយើង add animate ទៅស្រួលណាអញ្ចឹងយើងអាច add គាត់ចូលណាកន្លែងហ្នឹងបាទប៉ុណ្ណឹងបាទអញ្ចឹងយើងអាច animate ឲ្យគាត់នៅពេលដែលយើង show គាត់ឲ្យគេខ្ញុំទុកគាត់ចោលហ្នឹងណាយើងឲ្យខ្ញុំយកមកតួអង្គខាងមនុស្សអូខេអញ្ចឹងខ្ញុំ add តួអង្គមនុស្សណាមនុស្សខ្ញុំអាចយកលោកសុកលោកសៅណាអញ្ចឹងខ្ញុំមើលថាខ្ញុំត្រូវយកមួយណាអូខេតួអង្គនេះខ្ញុំទិញពី Revolution ណាអញ្ចឹងយើងអាចយកតួអង្គណាមួយដែលយើងពេញចិត្តបាទយើងអាចយកមកដាក់មកឥឡូវខ្ញុំយករបស់គាត់មានស្រាប់ណាអញ្ចឹងរបស់គាត់គឺឈួចំហៀងចឹងណាចំហៀងបាទមកចំហៀងខ្ញុំឈរខ្ញុំលុបពីចោលណាអត់ទេកាលុបចោលអញ្ចឹងខ្ញុំទាញគាត់ចូលណាហើយចំហៀងមួយទៀតណាពាក់អពកខ្មៅអូខេអញ្ចឹងអីទៀតអាផ្សេងផ្សេងហ្នឹងខ្ញុំ add on នៅខាងក្រោយមេរៀនខាងក្រោយណាដើម្បីយើងអាចចេះ add អាអេអេឬក៏គូកាថ្មីអីចឹងណាឬក៏ប្រប់ថ្មីបាទអូខេអញ្ចឹងយើងមើលតួអង្គពីរហ្នឹងចូលក្បែរគ្នាចឹងណាហើយមួយទៀតយើងហៅថាតួអង្គប៉ូលណាអ្នកប៉ូលខ្ញុំឲ្យឈិតនៅលើចឹងណាដើម្បីយើងអត់មើលឈិតទេបាទយើងមើលឈិតទេគឺតុគាត់និយាយប៉ូលពេលបញ្ចប់ណាតែប៉ុណ្្នឹងអូខេអញ្ចឹងខ្ញុំចាប់ដើមណាទីមួយខ្ញុំឲ្យសំឡេងនិយាយសិនអូខេដើម្បីងាយស្រួលណា
អញ្ចឹងខ្ញុំចាប់សំឡេងចូលខ្ញុំអេតសំឡេងចូលឲ្យតួអង្គទី1បាទសក់បាទខ្ញុំអេតវ៉ែលហ្វាលបាទសក់ណាទី1ខ្ញុំអូផេនសុស្រីបងសៅបាទសុស្រីបងសៅបាទខ្ញុំអេតទៅ5 frame ណា1 2 3 4 5ចុចលុកសៅអញ្ចឹងខ្ញុំអេតលុកសៅចូលបាទអេតចូលណាពេជ្រ2លុកសៅសុស្រីបងសក់បាទអញ្ចឹងយើងមើលទី3ណាទី3អ្នកណានិយាយណាអូខេaction អត់ទេអូខេខ្ញុំស្វែងរក script មិញបាទចង់វែងណាសិនតោះខ្ញុំ copy ណាចូល75ណាអូខេអញ្ចឹងខ្ញុំស្វែងរកបាទអូខេឥឡូវខ្ញុំមើល script នេះវិញណាបងប្អូនសូមបាទហើយបន្តមកបងថ្ងៃនេះខ្ញុំចង់ទៅលេងភ្នំម្ដងបងព្រោះយើងខានទៅយូរហើយអូខេអញ្ចឹងសុកនិយាយណាសុកបាទអញ្ចឹងសុកនិយាយបាទសំទោសណាមិនខ្ញុំចង់រត់ទៅមើលចាបាទមិនខ្ញុំចង់មើលបែបនេះណាអាចទៅមើលបែបនេះថាតើអ្នកណានិយាយណាសុកសុកសៅសុកណាបាទឥឡូវខ្ញុំដឹងហើយយើងមើល script ស្រួលជាងណាអូខេអញ្ចឹងលោកសុកនិយាយបាទសុកនិយាយបន្ថែមបើ file អូខេខ្ញុំ add to file frame 1 2 3 4 5បាទអញ្ចឹងយើង add ចូលមកបាទ file សក់បងថ្ងៃនេះខ្ញុំចង់ទៅលេងភ្នំម្ដងបងព្រោះយើងខានទៅយូរហើយអូខេចាំណាយើងរញទៅមុខ1 2 3 4 5បាទហើយជាលោកសៅយើងមើល script បាទលោកសៅនិយាយណាលោកសៅអញ្ចឹងយើង add ចូលលោកសៅ1 2 3 4បាទលោកសៅណាទី4បងក៏ចង់ទៅលេងដែរព្រោះមិនដែលទៅលេងសោះតែឥឡូវគេនិយាយតគ្នាថាសម្បូរសត្វខ្លាណាស់ហើយខ្លានោះកាយជាផងអូខេអញ្ចឹងខ្ញុំចំណាំមិញទី4ណាក៏ខ្ញុំចំណោទចំណាំទេបាទនេះបាទអូខេទី4ណាហើយទី5អញ្ចឹងលោកសំដងមកទី5 add value 5អញ្ចឹងផងបងអញ្ចឹងយើងគួរទៅឬមិនទៅបងបើខ្ញុំចង់ទៅលេងណាបងអូខេអញ្ចឹងបានហើយយើងបាទយើងមើលទី5ហើយណាយើងណូតទេបាទអញ្ចឹងទី6លោកសៅម្ដងណាលោកសៅទី6ណាបងក៏ចង់ទៅលេងដូចបងដែរតែយើងរងចាំអ្នកអភិរក្សសត្វព្រៃមកចាប់សត្វខ្លានោះសិនចាំយើងទៅលេងអូខេអញ្ចឹងទី6ហើយណាជាទី7អ្នកពលណាអញ្ចឹងទី7អ្នកពលគឺធីតណាធីតណាធីតបាទអញ្ចឹងយើងជួយមកយើងជួយទៅលេងណាអញ្ចឹងយើងចុចមកបាទធីតយើង add wave file ក៏ទី7ណាអូខេហើយបងប្អូនទាំងពីរនាក់ក៏ស្រស់ស្រួលគ្នាមិនទៅលេងវិញរងចាំគេមកចាប់សត្វខ្លានោះបានទៅបានសម្រេចទៅលេងម្ដងមួយរំពេចនោះពួកគាត់ក៏សុំលេងគ្នាទៅផ្ទះវិញរៀងរៀងខ្លួនអូខេរៀងរៀងខ្លួនមកចាប់ទាំងនោះខ្ញុំទាញនេះមកខ្ញុំបើក timeline ណាហើយខ្ញុំបើកនេះ object direct track ណាអូខេខ្ញុំទាញមកតិចទៀតមកគេចាប់ទាំងនោះចាប់បាទចាប់ទាំងនោះណាគឺចាប់តែម្ដងអូខេអញ្ចឹងកន្លែងចាប់យើងអាច
ឲ្យ transit មួយទៀតយើងអូបន្តិចមកណាដើម្បីមាន transit អូខេ transit ចាំខ្ញុំបង្ហាញក្រោយណាអូខេអញ្ចឹងនៅក្នុងនេះគឺលោកសំនិយាយសុស្រីបងសៅបាទសុស្រីយើង right click យកពាក្យ talking start talking បាទតមកខ្ញុំមើលសុស្រីបងសៅបាទហើយយើងអាចឲ្យគាត់ normal ណា stand 01សុស្រីបងសក់បាទអញ្ចឹងអាកន្លែងនេះបាទយើងadd action ឲ្យគាត់ talk បាទនេះថា stand បាទ stand start stand សុស្រីបាទអញ្ចឹងយើងអាចលោកសុស្រីបងសៅបាទសុស្ដីបងសក់បាទកន្លែងនេះយើងបើកមួយចិនណាដើម្បីយើងមើលថាបញ្ចប់នេះបាទអញ្ចឹងយើង add ទៀតមកបាទស្រួលណាtalking loop បាទសុស្ដីបាទអញ្ចឹងកន្លែងនេះយើងទាញមកមុខបន្តិចដើម្បី transition ណាសុស្ដីបងសក់បាទហើយបន្តមកយើងឲ្យគាត់ជប់ណា stand ធំមួយដូចគ្នាបងថ្ងៃនេះខ្ញុំចង់ទៅលេងបាទអញ្ចឹង stand ហ្នឹងគឺយើងឲ្យគាត់ទៅឲ្យឆ្ងាយតិចក៏បានណាទៅគាត់ចិត្តទៅបាទចូលយើងបាច់ចាំជាគាត់ទៀតអញ្ចឹងនេះដូចគ្នាគឺយើង motion យើងទាញមកណាដើម្បីយើងបាច់ចាំឲ្យគាត់ធ្វើកាយវិការច្រើនគាត់ឈរនិយាយដែរសុស្រីបងសៅសុស្រីបងសក់បងថ្ងៃនេះអូខេអញ្ចឹងយើងមើលរបស់គាត់នេះណាអឺសៅបាទអញ្ចឹងយើងទាញនេះតិចដើម្បីវា transit កុំឲ្យឆ្កងណាចូលហើយបងថ្ងៃនេះខ្ញុំចង់ទៅលេងភ្នំម្ដងបងបាទអញ្ចឹងទៅលេងភ្នំម្ដងព្រោះយើងខានទៅយូរហើយបងក៏ចង់ទៅលេងដែរព្រោះមិនដែលទៅលេងសោះអូខេអឺឥឡូវបាទឥឡូវយើង add ហើយអស់ណាអញ្ចឹងយើង add សម្លេងហើយអស់ហើយគឺបញ្ចប់ហើយណាក៏ប៉ុន្តែគាត់ថាយើងហៅថាយើង add time toy តិចតួចណាលេខ control S 1ដើម្បីការពារខូចបាទโอเคอันนั้นខ្ញុំដាក់ថា story ណា story 1តែ save ដើម្បីការពីទី1គឺ error កន្លែងណាមួយគឺយើងអាច recover ក៏ back up របស់យើងហ្នឹងព្រោះប្រព័ន្ធហ្នឹងគឺអាចសារ error ណាអញ្ចឹងយើងបាទអញ្ចឹងគេកំពុងតែអភិវឌ្ឍវាបដាបដាហើយនៅពេលយូរទៅវាលែង error នេះណាបាទអញ្ចឹងគាត់ថាវាម្ដងកាលវាមិនញឹកញាប់ទេអញ្ចឹងយើង complete អាចសារ save វាណាអូខេអញ្ចឹងយើងបន្តទៀតបាទអឺខ្ញុំប្រើកាមេរ៉ាណាខ្ញុំប្រើកាមេរ៉ាហ្មងបាទព្រោះយើងនេះយើងថតយកណាអូខេអញ្ចឹងកន្លែងហ្នឹងគឺខ្ញុំប្រើកាមេរ៉ាខ្ញុំបើកហៅថានេះ project ណាគ្លីកកន្លែងនេះណាគ្លីកនេះខ្ញុំបើក project មកបាទអញ្ចឹងយើងបើកាមេរ៉ាអូខេបាទអញ្ចឹងខ្ញុំ play សុស្រីបងសៅបាទបងសៅគឺយើងចាប់កន្លែងបងសៅកន្លែងហ្នឹងណាបងសៅបាទអូខេតោះមកយើង transit 1ណាឃើញទេចិញ្ចនឹង1ចិញ្ចនេះ1មកបាទគឺកន្លែងនេះគឺទី1សិនយើងអាចយកមុខគាត់ទៅនេះទៅណាអូខេនេះគឺក៏យើងអាច zoom out ពីណាមកក៏បានឥឡូវខ្ញុំយកប៉ុណ្ណឹងណាអូខេអញ្ចឹងកន្លែងនេះខ្ញុំទៅ copy មកវិញណាព្រោះ frame ទី1និង frame នេះដូចគ្នាណាអូខេដើម្បីកុំឲ្យកាមេរ៉ាវារត់សុស្រីបងសៅសុស្រីបងសក់បាទកន្លែងនេះគឺយើងចាប់ទាញមកគាត់មកណាប៉ុណ្ណេះមកបាទ
វ័យហ្នឹងណាបាទសួស្តីបងសក់បងបងប្រហែលបងណាអញ្ចឹងបងយើងបាទយើងរបបទឹកមួយមកហើយយើងកូពីនេះកូពី keyframe របស់ប្រហែលគាត់ណាកូពីមកហើយយើងទៅលាក់មកមុខណាលាក់មុខបើចាំធ្វើទៀតទេវាស្រួលណាអូខេអញ្ចឹង play សួស្តីបងសក់បងថ្ងៃនេះខ្ញុំចង់ទៅលេងភ្នំម្ដងបងបាទបងឃើញទេអញ្ចឹងកន្លែងហ្នឹងគឺយើងដល់បោះគ្លីកយើងបោះគ្លីកមកវិញណាតោះមកបានលោកសាគាត់និយាយវិញអូខេយើងបាទខ្ញុំ scroll ហ្នឹងចុច scroll បាទខ្ញុំ scroll វាមិនបាន scroll បាទខ្ញុំហួញតិចមកនេះ copy កន្លែងនេះណា copy មកបាទឲ្យដាក់វាមុខវិញនេះណាព្រោះយើងខានទៅយូរហើយបងបាទបងកន្លែងនេះគឺយើងឲ្យ switch fix កន្លែងនេះណា switch កន្លែងនេះជាយើងទាញអា keyframe 2ហ្នឹងមកមុខមកបាទយើងទាញស្លេកមកបាទយើងទាញមកទាញមកប៉ុណ្នេះណាបងក៏ចង់បងទៅប្រើជា frame នេះណាអញ្ចឹងយើងទាញសារទៀតនេះនេះចឹងណាអូខេបងក៏ចង់ទៅលេងដែរព្រោះមិនដែលទៅលេងសោះតែឥឡូវគេនិយាយតនិយាយថាសម្បូរសត្វខ្លាណាស់ដាក់សត្វខ្លាណាសម្បូរសត្វខ្លាណាស់បាទសត្វខ្លាកន្លែងនេះគឺយើង switch ទៅបន្តិចទៅបានហ្នឹងបាទខ្លាបាទកន្លែងនេះ switch ណា switch ទៅខ្លាអូខេហើយយើង switch ទៅខ្លាហូចមកយើង zoom out បាទ switch ទៅខ្លាមកបាទបាទអញ្ចឹងសត្វខ្លាអញ្ចឹងណាយើងបាច់ធ្វើសកម្មភាពក៏បានបាទយើងធ្វើក៏បានណាសត្វខ្លាណាខ្លាណាហើយខ្លានោះកាយទៀតផងខ្លាណាហើយខ្លានោះកាយទៀតផងខ្លាណាហើយខ្លានោះកាយទៀតផងបាទកាយជាផងបាទកាណាហើយកាណូកាយជាផងយើងអាច add គាត់ណាសកម្មភាពបាទយើងមានអត់មានទេអញ្ចឹងយើងអាចអ្នក action កន្លែងនេះគឺយើងយក motion បាទ template motion របស់ animal ណា animal យើងយកពាក្យ house អីចឹងទៅបាទយើង perform អីចឹងណាបាទឬក៏យើងយក dog បាទឆ្កែ perform បាទកន្លែងណាគឺអាចសកម្មភាពណាហ្នឹងណាអញ្ចឹងយើងអាចស្ក្រានឲ្យគាត់អេសរមាស់ណាអូខេអេសរមាស់ខ្លាណាស់ហើយខ្លានោះកាត់បាទអញ្ចឹងចិត្តស្នីណាសិស្នីអញ្ចឹងទៅអាចទៀតផងបាទប៉ុណ្ណឹងណាអូខេខ្លាណាស់ហើយខ្លានោះកាត់ទៀតអញ្ចឹងយើងហួយចង់ខ្លាចង់ខ្លាស៊ីហ្នឹងអញ្ចឹងទៅជុំតិចណាអញ្ចឹងហើយក៏ឲ្យពេញមកខ្លាណាស់ហើយខ្លានោះកាយទៀតផងបាទអញ្ចឹងផងបងបាទអញ្ចឹងកន្លែងនេះវាអាចផងបាទអរិស្កម្មភាពផងបាទអញ្ចឹងយើងត្រឡប់ទៅវិញណាដល់បោកទីត្រង់មកនេះណាអញ្ចឹងយើង copy សក់ណា copy យើងត្រឡប់មកក្រោយមក copy សក់ណាcopy សក់ព្រោះកាមេរ៉ាវារត់ទៅសក់វិញណាអញ្ចឹងកន្លែងនេះខ្លាអូខេចេញមកគ្រប់សក់អញ្ចឹងផងបងអញ្ចឹងផងបងអូខេអញ្ចឹងមកមុខតិចណាតិចអញ្ចឹងផងបងបាទអូខេឥឡូវនេះយើងកែខ្លាតិចឲ្យគាត់ច្រមបន្តទៀតណាច្រមមួយទៀតមកបាទច្រមមួយទៀតណាប៉ុណ្ណឹងណាណាលូបហ៎អញ្ចឹងផងបងអញ្ចឹងយើងគួរទៅឬមិនទៅបងបងខ្ញុំចង់ទៅលេងណាបងបងក៏ចង់ទៅលេងដូចបងដែរបងបងក៏
បាទកន្លែងនេះអញ្ចឹងយើងក៏ដាក់ project កន្លែងនេះយើងចំណាំវាណាខ្លាយមកបាទយើងក៏ចំណាំណាចំណាំកន្លែងបងកន្លែងនេះដល់ទៀតអូខេក៏ចំណាំណាអូខេអញ្ចឹងយើងត្រឡប់មកយកគាត់ណាលោកសៅយើង copy frame ណា copy frame មកយើងត្រឡប់ទៅក្រោយណាបាទហើយនេះអញ្ចឹងផងបងអញ្ចឹងផងបងអញ្ចឹងយើងគួរទៅឬមិនទៅបងបើខ្ញុំចង់ទៅលេងតែកន្លែងនេះណាយើងមិនយូរថាបាទអឺមុននឹងថាយើងនេះសិនណាយើងជួយជួយ control C មួយទៀតបាទយើង double level ពីកន្លែងនេះហើយកន្លែងនេះបាទយើងផាសចូលណាដើម្បីគាត់បង្ហាញទៅលោកសាយបងក៏ចង់ទៅលេងដូចបងអូនដែរតែយើងរងចាំអ្នកអភិរក្សសត្វព្រៃមកចាប់សត្វខ្លានោះសិនចាំយើងទៅលេងបាទកន្លែងនេះយើងចង់បង្ហាញលេងខ្លាទីក៏បានណាតែយើងបាច់បង្ហាញក៏បានណាហើយបងប្អូនទាំងពីរបាទហើយយើងហើយបងប្អូនហើយបងប្អូននេះគឺយើងហើយកន្លែងហើយហើយហើយនេះ double click អូខេហើយបងប្អូនទាំងពីរបងប្អូនទាំងពីរក៏ស្រស់ស្រួលគ្នាមិនទៅលេងវិញរងចាំគេមកចាប់សត្វខ្លានោះបានទៅបានសម្រេចទៅលេងម្ដងមួយរំពេចនោះអត់ទៅលេងម្ដងអញ្ចឹងយើងអាចកន្លែងនេះណានេះ double click មកគឺយើងអាច zoom បាទ zoom ឲ្យគាត់បាទ zoom ឲ្យគាត់ប្រហែលប៉ុណ្ណឹងណាប៉ុណ្ណឹងណាបាទអូខេទៀតប្រាច់ទៅលេងម្ដងមួយរំពេចនោះពួកគាត់ក៏សុំលីគ្នាទៅផ្ទះវិញរៀងរៀងខ្លួនបាទអញ្ចឹងកន្លែងនេះគឺយើង zoom អាចទៅទៀតណាសម្រាប់ទៀតតោះមកក៏ដើរទៅណាអូខេកន្លែងនេះបាទយើងមើលពេចនោះពួកគាត់ក៏សុំលីអូខេមកជុំនេះនេះយើង copy ឆ្ងាយតិចណាក៏ពីឆ្ងាយតិចណាពេញនោះពួកគាត់ក៏សុំលីគ្នាទៅផ្ទះវិញរៀងរៀងខ្លួនអូខេអាកន្លែងនេះគឺយើងកូពីឲ្យគាត់អាកាមេរ៉ានឹងណាប្លោះនេះគឺប្លោះនេះគឺកាមេរ៉ាដូចគ្នាណាហ្វ្រេមដូចគ្នាហើយកាមេរ៉ានឹងឆ្កឹងណាអញ្ចឹងក៏លីគ្នាសុំលីគ្នាទៅផ្ទះវិញពួកគាត់ក៏សុំលីគ្នាទៅផ្ទះវិញសុំលីគ្នាទៅផ្ទះក៏សុំលីលេខនេះសំលៀកណាកន្លែងនេះសំលៀកអូខេអញ្ចឹងសំលៀកយើងคลิกទៅបាទយើងคลิก walk away មកយើងឲ្យគាត់ដើរចេញណាយើងคลิกគាត់ឲ្យគាត់ walk out បាទអញ្ចឹង walk start walk សំលៀកបាទ start walk គឺកន្លែងនេះគឺយើង motion មកគាត់ក្នុងក្រុមណាគឺកន្លែងនេះ start walk យើង flip គាត់សិនណា flip បាទឲ្យគាត់កន្លែងនេះគឺ walk double click ណាអញ្ចឹងយើងឲ្យគាត់ walkអបលោកគ្នាទៅផ្ទះអាអបលោកគ្នាទៅផ្ទះវិញរៀងរៀងខ្លួនបាទកន្លែងនេះគឺអាចគាត់ walk out ពី screen ណាអូខេអញ្ចឹងលោកសុកអូខេនេះគាត់ដើរទៅបន្តិចណាដើរបន្តិចចាំគាត់ walk out ដែរណាអូខេអញ្ចឹងយើង right click បាទកន្លែងនេះគឺស្រួលណាស់គឺ right click គឺយក start walk ទាំងបាទ start walk និង start walk គឺយើង clip ឲ្យគាត់មកក្រោយណាបាទអត់ទេខ្លោចចេញតែមួយអូខេខ្លោចចេញតែមួយក្តារនេះវិញណាអូខេអញ្ចឹងយើង right click បាទ right click យកពាក្យ walk ណា
លោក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 វិញបាទមួយពីរណាពីរណាវិញបាទក្រោយនេះយើងតបគ្លិកមួយដើម្បី add frame ណា keyframe បាទវិញរៀងរៀងខ្លួនអូខេអញ្ចឹងកន្លែងនេះគឺគាត់ដើរឲ្យផុតបន្តិចទៅបាននេះណាគាត់ដើរវាក្រោយទាំងវិញរៀងរៀងអូខេនេះ start វងអាចជា start ឥឡូវនេះណា start ឥឡូវនេះអូខេយើងទី keyframe ទីមកបានណាបាទពេល keyframe កន្លែងនេះកន្លែងនេះគឺកំពុងដើរណាទាំងវិញរៀងរៀងអូខេលឿនពេកមកតិចទាំងវិញរៀងតិចទៀតណាតិចទៀតមកសំណាពេលយើងឈិនជើងដែរសំរៀងរៀងទាំងវិញមួយទៀតណាពីរទៀតចាទាំងវិញរៀងរៀងខ្លួនអូខេរៀងរៀងខ្លួនអញ្ចឹងកន្លែងកាមេរ៉ាបាទយើងបើកគូចេកកាមេរ៉ាយើងបាទរៀងរៀងខ្លួនបាទអឺសន្តោអន្តោបាទអញ្ចឹងបែបនេះបាទយើងអាចឲ្យមួយណាឲ្យ keyframe មួយដើម្បីឲ្យកាមេរ៉ាតំណឹងយើងអាច zoom ទៅជិតធ្វើអីចឹងណាបាទធ្វើអញ្ចឹងរៀងរៀងខ្លួនរៀងរៀងខ្លួនបាទអូខេអញ្ចឹងយើងបញ្ចប់ឯហ្នឹងរៀងរៀងខ្លួនរៀងរៀងខ្លួនបាទអូខេឥឡូវនេះបញ្ចប់ណាអញ្ចឹងនៅក្នុងខិតនឹងធ្វើគឺមានកន្លែងយើង add probe ណា probe ហៅថា transit ណាខ្ញុំមកកុំបន្តិចណា probe របស់ខ្ញុំទិញ resolution គឺគេមាន probe effect ណា probe មានច្រើនណា effect transit effect ណាអញ្ចឹងកន្លែងខ្ញុំធ្វើ effect ខ្ញុំរើសមួយទេណា effect ដូចជា view unknown ចេញឬ unknown ចូលណាហើយនេះគឺ view unknown ចូល loop in ទៅរូបអោលូបអ៊ីនណាឃើញទេអូខេវិញនឹងចូលកន្លែងនេះគឺមាន motion របស់គាត់មួយណាអញ្ចឹងយើង tab tab មកដល់កន្លែងហ្នឹងគឺយើងបិទហើយបើកដើម្បីយើង add ដល់កន្លែង visible ហើយនឹងមិន visible ណាអញ្ចឹងយើងត្រូវការផ្ដាច់កន្លែងកណ្ដាលនេះបាទអញ្ចឹងទៅប្រាំទី1មកយើងលុបយើងបិទមកគឺកន្លែងហ្នឹងបិទរហូតដល់កន្លែងនេះបើកវិញណាអូខេបាទអញ្ចឹងចាប់ប៉ុណ្ណឹងអូខេ control s save ទី1គឺយើងការពារបាត់ណាហើយទី2គឺយើងអាច recover វាមកវិញបានបាទងាយងាយបាទអញ្ចឹងរយៈពេល22នាទីបាទអញ្ចឹងរឿងមួយហ្នឹងគឺខ្ញុំធ្វើខ្លីបាទអញ្ចឹងលឿនណាខ្ញុំនិទានមកផ្លែតអានោះតែគឺប្រើបានតែម្ដងអូខេ play សួស្ដីបងសៅសួស្ដីបងសក់បងថ្ងៃនេះខ្ញុំចង់ទៅលេងភ្នំម្ដងបងព្រោះយើងខានទៅយូរហើយបងក៏ចង់ទៅលេងដែរព្រោះមិនដែលទៅលេងសោះតែឥឡូវគេនិយាយតគ្នាថាសម្បូរសត្វខ្លាណាស់ហើយខ្លានោះកាយទៀតផងអញ្ចឹងផងបងអញ្ចឹងយើងគួរទៅឬមិនទៅបងបើខ្ញុំចង់ទៅលេងណាបងបងក៏ចង់ទៅលេងដូចប្អូនដែរតែយើងរងចាំអ្នកអភិរក្សសត្វព្រៃមកចាប់សត្វខ្លានោះសិនចាំយើងទៅលេងហើយបងប្អូនទាំងពីរនាក់ក៏ស្រស់ស្រួលគ្នាមិនទៅលេងវិញរងចាំគេមកចាប់សត្វខ្លានោះបានទើបបានសម្រេចទៅលេងម្ដងមួយរំពេចនោះពួកគាត់ក៏សុំលីគ្នាទៅផ្ទះវិញរៀងរៀងខ្លួនអូខេអញ្ចឹងងាយងាយបាទយើងបញ្ចប់ណាអញ្ចឹងយើងនៅមានត add face add a ផ្សេងឲ្យខ្លាឬក៏ឲ្យមនុស្សណា
វគ្គក្រោយក្រោយទៀតក៏យើងបន្ថែមទេហើយបងប្អូនចេះហើយអត់អីទេណាហើយបើថាយើងមិនទាន់ដឹងទេឬរបៀប add អីហ្នឹងគឺយើងក៏យើងថែមថយតិចតួចណាអត់អីទេគាត់ថាយើងរៀនបដាបដាហើយកុំភ្លេចអនុវត្តធ្វើខ្លួនឯងផងបានដើម្បីយើងចេះឆាប់ចេះកាន់តែធ្វើបានណាដូចខ្ញុំគឺស្រួលស្រួលងាយងាយណាហើយដើម្បីយើងបានមានប្រូបអីច្រើនគឺយើងត្រូវតែញណាយើងត្រូវតែញអីរូលេសិនបាទឬក៏យើងមានហ្វាល់ក្រេកអីខ្ញុំមិនដឹងទេអាហ្នឹងគឺយើងរឿងរបស់បងប្អូនណាអញ្ចឹងបងប្អូនអាចបកកែខ្លួនឯងអាចទិញឬក៏ធ្វើអីមួយខ្លួនឯងឲ្យបានអាហ្នឹងមកណាអូខេអញ្ចឹងខ្ញុំមានតែការបង្ហាត់ណាអញ្ចឹងឲ្យខ្ញុំផ្ដល់ឲ្យជាក្រេកអីគឺអត់មានឲ្យទេណាដោយសារក្រុមហ៊ុនគេគឺខ្ញុំបាទទទួលសិទ្ធិពីក្រុមហ៊ុនមកហើយខ្ញុំទិញ license អញ្ចឹងខ្ញុំអត់មានលក្ខណៈជាក្រេកអីឲ្យទេណាសូមអធិស្ឋានបងប្អូនទាំងអស់គ្នាហើយកណ្ដាលយើងអត់មានយើងអាចប្រើ trial សិនណាយើងអាច download ពីក្រុមហ៊ុន revolution.com ទៅយើងអាចប្រើ trial ណា trial សិនទៅទីមួយគឺយើងបាន trial នោះដើម្បីយើងយកមក set up វា set up ហើយយើងអាចមានខ្លះហើយក្នុង trial គឺមាននេះ template របស់វាស្រាប់នេះអានេះគឺខ្ញុំ install form មកណាអញ្ចឹងគឺគេឲ្យមកស្រាប់ស្រាប់ក្នុងនឹងប្រើណាហើយកន្លែងខ្លះគេលក់គឺគេដាក់លក់ណាហើយយើងចង់បានបន្ថែមទៀតគឺយើង help នេះកន្លែងនេះគេ activate content ខ្លះគឺត្រូវការ activate អញ្ចឹងយើង activate ទៅហើយកន្លែងហ្នឹងចង់បានថ្មីកន្លែងនេះណាហើយយើង check for update នេះអញ្ចឹងបងប្អូនបងប្អូនទាំងអស់គ្នាបានខ្ញុំមានប៉ុណ្ណឹងបាទហើយបើយើងចង់បានទិញយើងទៅទិញពួក highline ណា highline គឺយើងអាចធ្វើបានទាំងអស់យើងអាចលក់យើងអាចទិញបន្ថែមឯបានហើយបើ pro ឬក៏ standard គឺគ្រាន់តែបានប្រើទេណាទីយើងអាចកែច្នៃគេឯបានទេណាអូខេអញ្ចឹងខ្ញុំក៏ recommend ទេបងប្អូនអាចប្រើខ្លួនឯងមកពួក pro ឬ standard គេថោកជាងណាហើយបើ highline គេថ្លៃបាទអញ្ចឹងសង្ឃឹមថាបងប្អូនធ្វើបានណាហើយខ្ញុំបានធ្វើបានបងប្អូនក៏ធ្វើបានដែរអញ្ចឹងបើមានចម្ងល់អីអាច comment សួរណាដើម្បីយើងជោគជ័យធ្វើទាំងអស់គ្នាហើយ sound គឺយើងអាចកែបានទេណាយើងអាចបន្ថែមបានដោយសារយើងអាចលុបបានឧទាហរណ៍តួអង្គហ្នឹងលេងកន្លែងហ្នឹងយើងអាចអ្នក face នេះគឺយើងអាចលុបហើយបន្ថែមបានណាកន្លែងហ្នឹងយើងអាចលុបហើយថែមគាត់បានណាអូខេគាត់យើងលុបហើយយើងថែមកន្លែងហ្នឹងមកណាគឺវាចូលទៅកន្លែងហ្នឹងបាទអញ្ចឹងកន្លែងណាយើងថែមគឺអាសម្ដែងគឺវានឹងថែមអូតូខ្លួនឯងវាឃើញទេថែមអូតូឯកន្លែងណាលុបក៏យើងចុច keyframe នោះយើងថែម add ចូលទេបានបាទអញ្ចឹងគឺងាយស្រួលណាងាយងាយមែនតើបាទងាយងាយណាស់ហើយ motion គេមានស្រាប់ស្រាប់ឲ្យយើងណាមិនស្រាប់មានស្រាប់ស្រាប់ឲ្យយើងហ្មងយើងបើចាំទៅវិបាកទៅធ្វើដើរអង្គុយអីណាបើថាកន្លែងខ្លះវាអត់មាន motion ហ្នឹងយើងត្រូវបកកាត់ខ្លួនឯងមួយតិចទៅគឺយើងអាចលេងរឿងបានហើយបាទអញ្ចឹងបាទម្ដងក៏បញ្ចប់ដំណឹងហើយកុំភ្លេចជួយ subscribe ហើយ like ម្នាក់មួយដើម្បីលើកទឹកចិត្តខ្ញុំបានទៅវីដេអូហើយមួយទៀតក៏សំខាន់ណាគឺបងអូនអាច update នៅមេរៀនខ្ញុំថ្មីថ្មីបន្តទៀតណាហើយបងប្អូនមានចម្ងល់ឬក៏ចង់ដឹងបន្ថែមទៀតបងអូនអាចចូលមើលវីដេអូខ្ញុំដែរណាពីដើមរហូតមកបាទពួកខ្ញុំរៀនលំអិតណាតម្រុំដល់មេរៀននេះអូខេអញ្ចឹងជួបគ្នាវគ្គក្រោយបាទ bye bye ម្ដងបងប្អូនទាំងអស់គ្នាបាទ